Hey, come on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 .
ai mà nhớ con lên không phân chứ ai hơn ខ្ញុំពេញមែនណាមកកោះខ្ញុំចូលហ្នឹងឡើងពេញ
ឲ្យប៉ាសុំទោសហើយកូនប៉ាសុំទោសកូនប្រុសកូនសាធារណៈទៅនៅតែនេះមួយទេអាយ៉ាកូនណាទៅផាយផងថ្ងៃនេះអត់ដល់ដាក់ផាយមើលតោះខាងនេះគឺអត់ហើយគឺទីមកដល់តោះឡើងខ្វះហ្នឹងសោមកណាសោខែមអត់ហ្នឹងអើយមកចាក់អើយអើយទៅទីកន្លែងទីកន្លែងលេងយេលេងធំទៅហើយអាទៀតអាទៀតណាចាប់ចាប់ទៅទៅចាប់ហើយទៅស្រួលបាទកូនប្រុសស្រីប៉ាពិន្ទុអូខ្ញុំមួយថ្ងៃនេះអំញ៉ានអំញ៉ានពេញដៃពេញជើងហ៎ពេញចិត្តហើយមកពេញចិត្តហើយទៅមិនអីហ្នឹងទៅមិនក៏មិនទៅទៅហ្នឹងទៅហ្នឹងលើមិនបាននិយាយមកលើកទៅចិត្ត